ើងនិយាយរដ្ឋាភិបាលឌីជីថលបើសិនជាក្រសួងមួយមួយអត់មានសមត្ថភាពធ្វើទៅបរួចទេអញ្ចឹងត្រូវរៀបចំយន្តការនិងរៀបចំធនធានមនុស្សដើម្បីធ្វើហើយនេះហើយជាការប្រកួតប្រជែងឥឡូវសំបីតែពលាយន្តហោះរបស់យើងនៅសៀមរាបថ្ងៃមុនអគ្គអន្តោប្រវេសន៍សាកល្បងកាលមុនទេសចរមកត្រូវចូលទៅកន្លែងឆែកអីចឹងទៅឥឡូវតិចទៀតគាត់អាច register តាមអនឡាញគាត់ចុះមកគាត់ដើរកាត់កន្លែងអន្តោប្រវេសន៍ដោយមានឈីបមិនបាច់ឆ្លងកាត់ឆែកกระดาษអីទៀតអាហ្នឹងគឺបរិវត្តកម្មជាតិ Digital ហើយសំបីតែពលករយើងទៅថៃថ្ងៃមុនដែលសុំថាឥឡូវមិនបាច់មកឆ្លងមកទូតថៃនៅព្រំពេញដើម្បីមកបិទ sticker ចេញទៅទីអាចបិទនៅព្រំដែនដោយសារការ apply នៅតាម online អញ្ចឹងការធ្វើបរិវត្តកម្ម Digital នេះសំខាន់ណាស់